ឲ្យគិតទៅក្នុងរឿងផ្សេងផ្សេងបាទហ្នឹងហើយដោយសារយើងគិតច្រើនមកហើយយ៉ាងអ្វីដែលសំខាន់នៅក្នុងពេលនេះយើងថាចំណាយត្រឹម5 10នាទីចង់ចុះសម្រាប់ធ្វើចិត្តឲ្យស្ងប់ឥឡូវអរគុណច្រើនហើយបានអញ្ជើញមកក្នុងកម្មវិធីអប់រំចិត្តវត្តនិគ្រូតវ័នកុលតឹងក៏ដូចជារំលឹកខួបដោយគាត់បានរៀបរាប់មកបាញ់មិញអញ្ចឹងអាត្មាភាពអត់មានអីទេមានតែធម៌ពីរចំណុចចង់បានទេចង់បានធម៌ពីរចំណុចដែលធ្វើល្អទេហ្នឹងហើយចង់គិតទុកក្នុងចិត្តណាទាំងអស់គ្នាហ្នឹងហើយបើមិនបានអីក៏បានមួយចំណុចក៏បានដែរទី1ធម៌ដែលធ្វើឲ្យយើងល្អណាទី1ខន្តីធ្លាប់ស្ដាប់អត់ខន្តីហ្នឹងហើយលើខន្តីហ្នឹងប្រែតែម៉េចខន្តីណាការអត់ធ្មត់មានន័យថាការអត់ធន់មែនណាហ្នឹងហើយដល់ទី2សោរច្ចៈសោរច្ចៈមានន័យថាម៉េចណាស្ងប់ស្ងៀមមែនណាណាអញ្ចឹងល្អណាស់ឃើញក្មេងៗឃើញគាត់ក៏ដូចជាបងដឹកនាំមកអញ្ចឹងមកវត្តអារាមហ្នឹងសំខាន់ត្រង់ណាស់ថាបើយើងមានធម៌ពីរហ្នឹងមនុស្សយើងល្អហ្មងហ្នឹងហើយមិនចាំលោកគ្រូអ្នកគ្រូណានិយាយច្រើនទេយើងមានតែធម៌ពីរហ្នឹងគឺថាល្អបាននិយាយរំថាកូនល្អចង់ធ្វើកូនល្អមានធម៌ពីរហ្នឹងល្អទី1ខន្តីខន្តីហ្នឹងមិនមែនលើតាគេនិយាយថាខន្តីញោមមែនទេមែនទេខន្តីញោមដល់ពេលនេះមិនលោកហ្នឹងអត់ធន់អត់បានណាមុនដំបូងឆ្លោះគ្នាហេដល់លោកថាខន្តីញោមកុំឆ្លោះគ្នាហ្នឹងហើយដល់ពេលម្ដងហើយម្ដងទៀតមានណានៅគេឆ្លោះនេះគេវាយគ្នាគប់ទៅត្រូវប្រកែកលោកមែនទេណែដល់ទៅកេះលោកមើលកាន់បាតអាត្មាវាយញោមនឹងម្ដងណែមែនទេណែអាហ្នឹងគេនិទានរឿងលេងណាប៉ុន្តែសំខាន់មិនមែនអញ្ចឹងទេមានន័យថាការអត់ធន់នឹងអត់ធន់ដែលសំខាន់មែនទេបើយើងមានធរខន្តីហ្នឹងមានន័យថាយើងរៀនយើងអីក៏ឆ្លាតក៏ប្រកែដែរឲ្យតែប្រកែទ្រាំយល់ទេមានន័យថាម៉ោងខ្លះគ្រូបង្រៀនទៅតុកសិចដូចយើងម៉ោយគ្រូនេះសាំដល់ហើយនិយាយចឹងប៉ុន្តែបើយើងអត់ចេះអត់ធន់ស្ដាប់មួយម៉ោងនោះឲ្យចប់ទេមានន័យថាយើងនឹងបរាជ័យក្នុងការមួយម៉ោងមែនទេនៅរៀននោះអត់បានជោគជ័យស្ដាប់ពីគ្រូឯងប៉ុន្តែមនុស្សយើងដែលប្រកែកអត់ធន់ត្រង់ថាបើយើងក្តៅពេកយើងធ្វើម៉េចយើងស្រែកលោឡានៅក្នុងឆ្នាអត់ទេអត់ទេក្តៅពេកក៏យើងចេះទ្រាំតែក្តៅឃើញទេល្ងាពេកតិចពេកហ្នឹងណាក៏យើងចេះអត់ប្រមក្នុងការតិចយល់ទេបើល្ងាក្តៅឬក៏ថាឃ្លានពេកមានបងណាឆ្លប់ឃ្លាននេះតែថាពងទៅសឹកសោទៅសម្រាប់កោពោះក្រចណាឆ្លោហ៎ដឹងហើយមានបើមិនអត់ទេអញ្ចឹងពេលហ្នឹងយើងឃ្លានអត់ធន់នឹងអាហ្នឹងមិនបានណាអញ្ចឹងយើងប្រកាសជិញតរោតរោអីញ៉ាំមិនមែនទេ
ដល់ពេលអញ្ចឹងទៅគ្រូគាត់មានតែ1ម៉ោងណាយើងអត់គ្រាន់តែថាព្រមបន្តិចអត់បានយើងបញ្ញាប់ចេញទៅយ៉ាងម៉េចខាតឯងមុខវិជ្ជាហ្នឹងតែយើងត្រូវរៀនហ្នឹងខាតអញ្ចឹងយើងត្រូវអត់ធន់ឲ្យបាន1ម៉ោងហ្នឹងទៅហើយចាំចេញទៅយល់ហើយណាអញ្ចឹងឃ្លានក៏យើងត្រូវអត់ធន់ក្តៅក៏យើងត្រូវអត់ធន់តែអត់ធន់សំខាន់មែនតើអត់ធន់ត្រង់ដែលពាក្យគម្រោះគម្រើយពាក្យថាឲ្យរបស់លោកគ្រូឬក៏ពុកម្ដាយឬក៏តអ្នកណាដែលគាត់ទូមានឲ្យយើងនឹងយើងត្រូវចេះអត់ធន់យល់ទេយល់អត់ទេកុំឲ្យចេះតែគ្រូថាមកឬក៏ពុកម្ដាយថាមកយើងចេះតែខឹងចេះតែមោមៅទៅរហូតបងខ្លះសម្រាប់ចិត្តខ្លីបងធ្វើមិនធ្វើអត្តឃាតខ្លួនឯងនេះនៅក្មេងៗយើងមានច្រើនទេមែនទេមានណាគាត់ដល់ពុកម្ដាយណែនាំគ្រូណែនាំអីខឹងចឹងទៅមោមៅទៅរត់ចេញពីសាលារត់ចេញពីផ្ទះខាតអនាគតធំមែនទេអាហ្នឹងដោយសារយើងអត់ចេះមានធម៌ខន្តីហ្នឹងអញ្ចឹងសំខាន់ណាគឺការអត់ធន់ហ្នឹងមិនមែនយើងនិយាយលេងត្រឹមប៉ុណ្្នឹងបានប៉ុន្តែបើនិយាយពីអត្តន័យទៅវាជ្រៅសម្រាប់យើងហ្នឹងសំបីយើងមកធ្វើកម្មវិធីអញ្ចឹងក៏ដោយព្រោះថាយើងសមាធិតែ5 10នាទីតែបើយើងអត់ធន់ទេអង្គុយអត់ដឹងទេមែនទេអញ្ចឹងបានថាធ្វើអីក៏ដោយក៏ត្រូវមានធម៌ខន្តីហ្នឹងជាសំខាន់ហើយធម៌ខន្តីហ្នឹងគឺជាគ្រឿងអលង្ការគឺជាលម្អសម្រាប់អ្នកចេះដឹងទៀតអ្នកណាដែលមានធម៌មួយហ្នឹងគឺថាលម្អដល់ពេលមួយទៀតគឺសោរច្ចៈសោរច្ចៈគឺស្ងប់ស្ងៀមមានន័យថាមិនឡូអឡាមិនតតោងតតាងទេគឺថាជាមនុស្សមានការអត់ធន់ហើយស្ងប់ស្ងៀមបើត្រូវនិយាយបើត្រូវមិននិយាយក៏គុំនិយាយយល់ទេបងហ្នឹងហើយដល់ពេលខ្លះយើងអត់ចេះស្ងប់ស្ងៀមហើយយើងចេះតែខឹងទៅនិយាយតវ៉ាទៅវាអត់ដឹងរឿងដែលត្រូវគិតថាមានកំហុសអីកំហុសអីអញ្ចឹងយើងខឹងចេះតែនិយាយអញ្ចឹងទៅវាអាចធ្វើឲ្យយើងនឹងកាន់តែខុសកាន់តែជ្រៅទៅតែមនុស្សដែលមានធម៌ពីរហ្នឹងមានការអត់ធន់ហើយជាអ្នកស្ងប់ស្ងៀមហ្នឹងគឺជាមនុស្សល្អហើយធ្វើឲ្យយើងហ្នឹងទៅកាន់ទីណាក៏គេពេញចិត្តគេស្រឡាញ់ដែរដោយសារអីដោយសារថាយើងហ្នឹងជាមនុស្សប្រកែអត់ធន់ហើយជាមនុស្សដែលមិនចងេងចងាងយល់ទេបងណាឥឡូវយល់ទេទី1ខន្តីគឺការអត់ធន់អត់ធន់ហ្នឹងទាំងក្តៅទាំងត្រជាក់ទាំងឃ្លានទាំងអីក៏ដោយឬក៏ពាក្យសម្ដីណាដែលគេនិយាយមកមិត្តភ័ក្តិណាដែលគេនិយាយមកយើងត្រូវគិតត្រូវពិចារណាកុំចេះតែខឹងមោម៉ៅឆេវឆាវឬក៏អីចឹងទៅសម្រាប់ចិត្តធ្វើឲ្យយើងមនុស្សយើងតែពេលខឹងយ៉ាងម៉េចបងល្ងងហ៎ល្ងងគិតអត់តន់ទេអញ្ចឹងខឹងទៅត្រូវវាយគេត្រូវដំគេត្រូវធ្វើអីតាមចិត្តរបស់យើងអាហ្នឹងល្ងងហើយដល់ពេលចឹងទៅលទ្ធផលចុងក្រោយវាមានតែចូលកុកឬក៏ជាប់ទោសអីចឹងតែណាប៉ុន្តែបើយើងគិតតន់តែទេរឿងខ្លះមិនគួរខឹងទេអញ្ចឹងយើងគួរអត់ធន់ហើយយើងស្ងប់ស្ងៀមហើយចាំដល់ពេលក្រោយយើងចាំនិយាយគ្នាក៏បានយល់ទេបើយើងត្រូវការដោះស្រាយបញ្ហាហ្នឹងអញ្ចឹងថាមានតែធម៌ពីរហ្នឹងទេដែលបានជើញមកគឺថាទី1ការអត់ធន់គឺគ្រប់រឿងហ្នឹងហើយទី2យើងត្រូវមានការស្ងប់ស្ងៀមមិនត្រូវចេះតែតបតអីមោម៉ៅតាមចិត្តយើងនោះទេបងសូមអនុមោទនា